មនុស្សដែលមិនជឿជាក់លើខ្លួនឯងទោះបីជាមានផែនការល្អឬក៏គំនិតល្អចូលមកក៏ពួកគេនិយាយប្រាប់ខ្លួនឯងថាខ្ញុំមិនជឿជាក់ថាខ្លួនខ្ញុំអាចធ្វើវាឲ្យដំណើរការនោះទេមនុស្សដែលមិនជឿជាក់លើខ្លួនឯងនៅពេលដែលមានអ្វីដែលល្អចូលមកពួកគេបែរជាមានលេសឬក៏មានគំនិតអវិជ្ជមានថាពួកគេនឹងមិនអាចធ្វើកិច្ចការនោះបានដំណើរការសម្រាប់ខ្លួនគេនោះទេពួកគេតែងតែនិយាយប្រាប់ខ្លួនឯងថាខ្ញុំនឹងមិនមានលទ្ធភាពខ្ញុំមិនអាចធ្វើវាដំណើរការនោះទេប៉ុន្តែមនុស្សខ្លះបែរជាបង្ហាញនៅអាការៈខាងក្រៅថាដូចជាពួកគេអាចធ្វើទៅរួចដូចជាពួកគេអាចធ្វើទៅបានប៉ុន្តែនៅក្នុងចិត្តគឺពួកគេមានការព្រួយបារម្ភមានការភ័យខ្លាំងជាមូលហេតុដែលសារតែពួកគេមិនមានភាពជឿជាក់នៅលើខ្លួនឯងបុគ្គលទាំងឡាយណាឬក៏មនុស្សទាំងឡាយណាដែលមិនមានភាពជឿជាក់នៅលើខ្លួនឯងជាទូទៅពួកគាត់តែងតែយកអារម្មណ៍ឬក៏គំនិតរបស់គាត់គឺរវើរវាយឬក៏មានទំនោរទៅតាមបរិយាកាសខាងក្រៅសង្គមខាងក្រៅឬក៏រឿងរ៉ាវខាងក្រៅដែលពួកគាត់មើលឃើញតាមរយៈបណ្ដាញសង្គមតាមរយៈបរិយាកាសផ្ទាល់របស់គាត់ហើយជាទូទៅពួកគាត់ទោះបីជាមានទំនាក់ទំនងល្អចូលមកឬក៏មានកិច្ចការណាល្អចូលមកពួកគាត់តែងតែមានភាពភ័យខ្លាចហើយតែងតែមានគំនិតមួយដុះនៅក្នុងខ្លួនជានិច្ចថាខ្ញុំនឹងមិនអាចធ្វើឲ្យវាមានដំណើរការនោះទេរហូតដល់ពេលខ្លះមានគំនិតអវិជ្ជមានទៅរារាំងមនុស្សជំនាញខ្លួនឬក៏អ្នកស្គាល់នៅពេលដែលគេធ្វើបានសម្រាប់ជោគជ័យនៅកិច្ចការអ្វីមួយស្របពេលដែលខ្លួនឯងមិនមានភាពជឿជាក់លើខ្លួនឯងបែរទៅរារាំងអ្នកដទៃឬក៏ផ្ដល់នៅគំនិតដែលខ្លួនឯងមិនគិតថាអាចទៅរួចទៅឲ្យអ្នកដទៃធ្វើឲ្យគេមិនដំណើរការឬក៏មិនទទួលបានកិច្ចការល្អឬក៏ភាពជោគជ័យទៅលើកិច្ចការណាមួយដូចគ្នាមួយវិញទៀតអ្នកដែលមិនមានភាពជឿជាក់លើខ្លួនឯងចូលចិត្តគិតអ្វីហៅថាផែនការបំរុងឬក៏ដែលហៅថាទុកទ្វារក្រោយគំនិតមួយនេះជឿទៅកើតមានចំពោះមនុស្សដែលមិនសូវមានភាពជឿជាក់លើខ្លួនឯងពួកគាត់តែងតែគិតពីថាបើមិនទទួលបានរឿងមួយទៅរឿងមួយទៀតធ្វើរឿងនេះមិនកើតទៅធ្វើរឿងនោះមួយទៀតធ្វើរឿងនេះមិនកើតទៅធ្វើរឿងបែបនេះមួយទៀតនេះគឺជារោគសញ្ញានៃភាពមិនជឿជាក់លើខ្លួនឯងដែលធ្វើរឿង A មិនបានគាត់នឹងហក់ទៅរឿង B ធ្វើរឿង B មិនបានគាត់នឹងហក់ទៅរឿង C ជឿទៅក្នុងកិច្ចការអ្វីមួយបើសិនជាយើងចង់ដឹងលទ្ធផលដែលអាចបោះវិញបានគឺយើងត្រូវតែមានកលការឈលលើកំណត់មួយហើយយើងមានភាពតស៊ូនឹងជំនឿនឹងការតាំងចិត្តធ្វើកិច្ចការនោះឲ្យដល់ទីបញ្ចប់ទើបយើងអាចមានលទ្ធផលថាវាជារឿងល្អឬក៏មិនល្អសម្រាប់ការអភិវឌ្ឍនៅដំណើរជីវិតរបស់យើងចំណុចនេះគឺផ្ដើមចេញពីភាពជឿជាក់នៅលើខ្លួនឯងឥឡូវនេះបងប្អូនត្រូវតែមានភាពជឿជាក់លើខ្លួនឯងដើម្បីបើកចំហនៅអាកាសជាច្រើនដែលមកចូលមកកាន់ក្នុងជីវិតរបស់បងប្អូនជៀសវាងការស្ទះជៀសវាងទម្លាប់មិនល្អកើតឡើងនៅក្នុងគំនិតរបស់បងប្អូនដែលបងប្អូនធ្វើកិច្ចការអ្វីមួយនឹងការរស់នៅប្រចាំថ្ងៃដូចគ្នាហើយនេះអ្វីដែលខ្ញុំចង់ចូលរួមនឹងចែករំលែកនៅថ្ងៃនេះគឺចង់លើកខ្លះៗអំពីភាពជឿជាក់មកកាន់បងប្អូនបងប្អូនត្រូវស្វែងរកអ្វីដែលជារបស់ខ្លួនបងប្អូនត្រូវស្វែងរកអ្វីដែលជាឆន្ទៈឬក៏ការតាំងចិត្តរបស់ខ្លួនហើយធ្វើឲ្យវាជាប់លាប់នៅក្នុងខ្លួនឯងហើយយកវាទៅអនុវត្តនៅក្នុងកិច្ចការណាមួយដើម្បីអាចឲ្យជាការអវ័យវិញមកកាន់ខ្លួនឯងថាយើងមានការតាំងចិត្តយើងមានការតស៊ូនិងការព្យាយាមនៅក្នុងកិច្ចការអ្វីមួយរហូតដល់បានជោគជ័យឬក៏មានលក្ខខណ្ឌឬក៏ការឈរលើកម្រិតឬក៏ការអ្វីមួយក្នុងការធ្វើការងារឬក៏ការប្រកបនៅកិច្ចការណាមួយឲ្យបានច្បាស់លាស់ហើយនេះភាពជឿជាក់លើខ្លួនឯងគឺសំខាន់ណាស់បងប្អូនបើសិនមកបងប្អូនមិនមានភាពជឿជាក់លើខ្លួនឯងនោះទេគឺបងប្អូនតែងតែរលេះមកដាក់ខ្លួនឯងឬក៏រលេះទៅដាក់អ្នកដទៃជាមួយខ្លួនឬក៏មកកាន់គ្រួសាររបស់ខ្លួនឯងបាទនេះបាទនោះស្របពេលដែលយើងមិនទទួលបានអ្វីជាផ្លែជាផ្កាឬក៏ជាលទ្ធផលល្អហើយនេះបងប្អូនត្រូវតែដឹងថាភាពជឿជាក់លើខ្លួនឯងគឺជាជំហានដំបូងក្នុងការធ្វើកិច្ចការទៅមុខព
ៅក្នុងវីដេអូនេះប្រសិនបើបងប្អូនមានអ្វីដែលចង់ចែករំលែកបងប្អូនអាចចែករំលែកបាននៅក្នុងអ្វីដែលខ្ញុំលើកឡើងបន្តិចបន្តួចឬក៏ខ្លីៗទៅកាន់បងប្អូនជាចុងក្រោយសូមជូនពរបងប្អូនជោគជ័យនិងមានសុខភាពល្អនៅក្នុងដំណើរជីវិតរបស់បងប្អូនសូមអរគុណ